trâu ban khmai jeung prâu chi yu yin nah mok hai samrap chivipheap ru nau pracham thngai tae sla ke ko dang tha ke prâu vi chi pisek chach chach prâu chi chombong samrap ka dai ka tumpia nau sach khchai ru ko tum ruom chi muoy ning srak malu ning kambao hai damnam sla trâu ban ke chat tok chi damnam prapai nai robos chon chit khmai jeung tang pi da mauk thang kraom ni keu chi athak prayot robos sla dai ke prâu prah ke prâu phlae sla tum ពលលឿងយកដំដាក់នៅក្នុងទឹកទុកជ្រលក់សម្លៀកបំពាក់ធ្វើពីស្បែកធ្វើឲ្យមានពលលឿងរលោងក្របវាមានជាតិប្រេង 8 ទៅ 12% ដែលអាចទាញយកនិងប្រើប្រាស់សម្រាប់កោបំណងផ្សេងផ្សេងចាស់ពីដើមប្រើស្លាសម្រាប់ប្រឆាំងនិងមេរោគខ្លុងក្អកភាពស្លេកស្លាំងនិងភាពធាត់ជួយសម្រួលនៅក្នុងប្រព័ន្ធមេតាបូលីសដែលជាប្រព័ន្ធរំញោចអាហារនិងជំងឺទឹកនោមផ្អែមប្រើប្រឆាំងនឹងជំងឺរលាកស្បែកនិងជួយនៅក្នុងការបំបត្តិជំងឺហឺតហើយផ្លែស្លានេះទៀតសោតគឺគេយកមកធ្វើជាភេសជ្ជៈបើកសុខភាពបន្ថែមទៀតផងដែរជួយធ្វើឲ្យធ្មេញរឹងមាំមិនងាយបាក់បំបត្តិក្លិនមាត់និងជួយធ្វើឲ្យភ្នែកភ្លឺទោះបីជាមានអាយុច្រើនក៏ដោយកាត់បន្ថយសម្ពាធឈាមនិងឈាមដើរបានយ៉ាងល្អបញ្ជាក់សូមធ្វើការពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើការស្ដារដំបងនៅពេលដែលអ្នកមិនមានជម្រើសផ្សេង